បាំងផ្លិតស្រីស្រងវមិតសូមទាំងអ្នកងើយដឹកដៃអញ្ជើញអនមកមកដើមមកឲ្យនឹងស្វាមីបាទបន្តិចទេបាទប៉ុណ្ណឹងអរគុណណាទាញខ្នើយឲ្យដល់ជង្គង់មកបាទទាញខ្នើយឲ្យដល់ជង្គង់ទៅពីបាទប៉ុណ្ណឹងលើកដៃសំពះឡើងសូមក្រុមអញ្ជើញលោកមេបាប្រុសស្រីព្រៀងលៀនតូចធំលោកមេបាបង្គោលអធិបតីញាតិមិត្តប្រុសស្រីអញ្ជើញដឹកដៃសំពះរះប្រណមក្នុងពិធីនេះហៅថាពិធីសែនធំសែនផ្ដាច់សម្រាប់ការហើយព្រោះកាលពីថ្ងៃម្សិលរហូតមកដល់ពេលនេះគឺលោកមេបាលោកតន្ទឹងរង់ចាំតែពលាចូលរួមក្នុងនេះហើយអញ្ចឹងសូមធ្វើពិធីសែនជូនដូនតាលោកឲ្យបានដឹងលឺផងអញ្ចឹងលោកមេបាប្រុសស្រីលើកដៃសំពះធ្វើពិធីសែនជាមួយខ្ញុំដូចតទៅនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈដាជិះវរមង្គលាជ័យយាតរាជអាចមង្គលសុខស្ដីថ្ងៃជាពលាជ័យថ្ងៃជាពលាបានជួបជុំសន្តានទាំងប្រុសស្រីថ្ងៃជាពលាជុំមេបាតូចធំតកលរៀមច្បងផងទាំងឡាយលោកបានឯកភាពរៀបចំមង្គលពិធីជាលំដាប់លំដោយមកក្រោយលំអានប្រពៃនេះមកដល់ពេលនេះពលាល្អហៅថាពលាជោគរួមគ្នាសំពះតឹមអភិសេកចងដៃកូនប្រុសនាមរេតឡាចគូវាសនានិងកូនស្រីកុលធីតាកែវយ៉ាវអរអ្នកទាំងពីរជាគូជីវីគូជីវិតស្វាមីភរិយានឹងគ្នាពីពេលនេះតរៀងទៅហើយអញ្ជើញជីដូនអញ្ជើញជីតាញាតិកាបពការីជនលោកណែមានគុណទាំងសងខាងអញ្ជើញលោកចាវិមានឋានកន្លែងឋានមកបដាស្ថានកាន់ចិត្តសន្ធត្តហរតីនានាលវែងជ័យតរមានសេរីរបស់លោកមេបាហើយកំនៅរេរីឆ្ងាយឆ្ងល់ឬមិនទល់សង្ស័យអ្វីឡើយបានទទួលស្គាល់យល់ដឹងចៅប្រុសចៅស្ពតស្រីទាំងពីរប្រានជាគូវាសនាស្វាមីភរិយានឹងគ្នាតាមលំអានប្រពៃណីម្ដាយទុកឪពុកដាក់ហេតុដូច្នេះហើយសូមលោកអបអរសាទរអញ្ជើញពុតប្រភ្នែនប៉ែនប្របាទសាបសោយខាតនយៈភោជនីយាហាបង្អែមចំអាផលាផលតម្កល់ត្រៀបត្រាមានទាំងមលូស្លាបរិយឲ្យបានគ្រប់គ្រាន់ល្អបរិបូរហោហៀរួចរាល់កាលណាហើយសូមក៏មានបដិខៈថ្នាំងថ្នាក់ឬតមនោះទាស់ចិត្តអ្វីឡើយឲ្យពោឲ្យជាយាមង្គលសុស្ដីតែចៅប្រុសចៅស្រីទាំងពីរប្រាណបានសំណក់សក់សាមសានតចៈតចំរសាម៉ែថែឪរស់នៅជាមួយគ្នាដោយក្តីសក់សានបរិបូរបានដោយផលកសម្បត្តិធនធានមានសុភមង្គលពេញមួយជីវិតកំបីឃ្លៀងឃ្លាតឡើយយើងខ្ញុំគោរពសែនជូនជាគម្រប់ពីរបត់ផងជាគម្រប់បីបត់ផងអងកូនប្រុសស្រីថ្វាយអង្គមជាដូនជាតាបីដងស្មើគ្នាជើញទៅគូភ្លេងបង្គំបាត់ភ្លេងកងសោយកំដរដូនតាបាទអីសូមអញ្ជើញជីដូនអោជីតាលោកនៅទីណាដែលលោកងាយចិត្តឋានលោកអើយលោកលោកងាយចិត្តឋានអើយអញ្ជើញជប់ជុំញ
ញាតសន្តានក្រយាទាំងប៉ុន្មានលោកាយព្រែនជូនលោកសែបសោយរួចហើយញៀងក្រោយឲ្យពរជ័យបតិទានកេថាទាំងអបនេះទាំងទេវាកានតវានិវតយងសំពេលោកម្មយេសន្តាជីវន្តាហារតកម្មនុញ្ញាងភោជនាងសពេលៈភន្តមមចេតសាតេជើញលោកពុភ្លេងបកុំបត់ភ្លេងសំពើថយបាទទីបាយសរីបំពេញបបសិទ្ធថ្វាយនឹងទេពធីតារសាកូនស្រីបាទជ័យយងសុហងសកងច្រៀងរាំដកដាកសាស្បៃបើកបាយទៀបស្រីមានសរីសុស្ដីចិត្តយមង្គលមែនអងបានអីបន្តចៃយមង្គលមែនអងបានអីបន្តស
សព្ភវៈតោអរហតោសម្មាសម្ពុទ្ធានសនមោតានសព្ភគិវៈតោអរហតោសម្មាសម្ពុទ្ធានសនមោតានសព្ភគិវៈតោអរហតោសម្មាសម្ពុទ្ធានសមហាការណិកនិយតតាយសម្បបានណំបរត្វបរមីសម្បានណោសម្ពាបានតសម្ពោធិមន្តមង្អតនសាយចវាចេណហំតតេចយមង្គលញ្ញន្តបតិយមលសង្ឃានន្តវតនអវង្ធវង្ឃវជាយហជាយតជាយមង្គលអបរាជិតបលង្កេសីបតវិបករេអបិសេកេសំបពន្ធានំបាតោបមោតតសនាខន្តំតមង្កលានតបពិតំសហន្តតំសុខណោសុមហន្តោចសយានថាងប្រមបច្ចារិសុបតេខេណាងកាយកម្មងវាចាកម្មងបតេខេណាងបតេមនោកម្មង បណិធិតេ បតិង ខេណា បតិង ខេណា និកាត្វា អនលភន្តា ថេ បតិង ខេណេ ជយន្តោ ពុទ្ធិយា មលេ សក្យាណាន អន្តវត្តនោ អេវាន ត្វាង វិជ្ជយោ ហើយ ជយា សច្ចយមង បរាជិតបលង្កេសីសេបថវិបោករេអបិសេកេសំបពន្ធានង អង្កបតបមតតសនេខតំ សមង្គលំ សុបភិតំ សហន្តិតំ សុខណោ សុមន្តทางพรหมจารย์สุปฏิงคะนังกายกรรมังวิจากรรมังปฏิงคะนังปฏิงคะนังมโนกรรมังปนัยทิเตปฏิงปฏิงคะนาในกาตวานลภันตาเทปฏิงคะนัยจยันទេយាមូលេសាក្យានន្តន្តិវន្តនោអេវង្ឃវិជ្ជយោហោហិជ្ជយានសច្ចយមង្គលេអបរាជិតបលង្កេសីសេបថាវិបោខរេអភិសេកេសំបពន្ធានង្អាកម្បតតតេសនេខតាំងសមង្គលាំងសុបភិតាំងសហតតេតាំងសុខណោសមហតតោចសយានព្រហ្មចារិសុបតេខេណាងកាយកម្មងវាចាកម្មងបតេខេណាងបតេបណិធិតេបតេខេណាបតេខេណានិកាតនលភន្តាទេបតេខេណេកាយកម្មំវាចាកម្មំបតេខេណាំបតេខេណាំមនោកម្មំបណិធិតេបតេខេណាបតេខេណានិកាតនលភន្តាទេប
បតិអកេណេអញ្ជើញលោកគ្រូភ្លេងប្រគំបទភ្លេងអ្នកប៉ុនបានI'm not afraid to die.